សូមបងប្អូនលោកដែលមានព្រះគម្ពីរសម្បានបើកដល់គម្ពីរកិច្ចការចំពុក4ព្រះគម្ពីរកិច្ចការចំពុក4ខ្ញុំអាននៅក្នុងខ12ហើយគ្មានសេចក្តីសង្គ្រោះដោយសារអ្នកណាទៀតសោះត្បិតនៅក្រោមមេឃគ្មាននាមឈ្មោះណាទៀតបានប្រទានមកមនុស្សលោកឲ្យយើងរាល់គ្នាបានសង្គ្រោះនោះឡើយសូមបានសម្រុំចិត្តអធិដ្ឋានដើម្បីនឹងសូមប្រពោព្រះក្នុងការដែលយើងនឹងសិក្សាព្រះបន្ទូលព្រះជាមួយគ្នានៅពេលនេះព្រះយេស៊ូវឲ្យបង្គំអរព្រះគុណដល់ព្រះអង្គដែលទ្រង់ប្រទានឲ្យបង្គំយើងខ្ញុំបានរំលែកពេលជួបជុំគ្នាថ្វាយបង្គំព្រះអង្គនៅក្នុងព្រះវិហារបរិសុទ្ធរបស់ផងទ្រង់នៅថ្ងៃអាទិត្យនេះសូមវត្តមានព្រះអង្គបានគង់ជាអធិបតីនៃកណ្ដាលចំណោមទូបង្គំយើងខ្ញុំទាំងអស់គ្នាទាំងប្រទានឲ្យបង្គំយើងខ្ញុំបានមានចិត្តដែលប្រុងប្រៀបនិងស្ដាប់ព្រះសូរសៀងព្រះអង្គដែលទ្រង់សពប្រតិមានបន្ទូលមកដល់ចិត្តបង្គំយើងខ្ញុំតខ្លួនម្នាក់តាមរយៈការសិក្សានៃព្រះបន្ទូលទ្រង់នៅថ្ងៃនេះទូបង្គំអរព្រះគុណដែលសូមអធិដ្ឋានទូលថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចព្រះចេស្តារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនមានសេចក្តីសង្គ្រោះជាច្រើនប្រភេទជាច្រើនបែបដែលមនុស្សគ្រប់គ្នាត្រូវការក្នុងជីវិតរស់នៅលើផែនដីនេះតែមានសេចក្តីសង្គ្រោះមួយដ៏ធំដែលមនុស្សគ្រប់គ្នាត្រូវការជាចាំបាច់គឺជាសេចក្តីសង្គ្រោះឲ្យរួចពីអំពើបាបពីព្រោះអំពើបាបនាំមកនៅទោសនៃសេចក្តីហិនវិនាសដល់នៅអង្កាលជានិច្ចថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនលោកបានសិក្សានៅមេរៀនមួយដែលមានចំណងជើងថាសេចក្តីសង្គ្រោះដែលមនុស្សគ្រប់គ្នាត្រូវការតើអ្វីខ្លះជាសេចក្តីសង្គ្រោះដែលមនុស្សគ្រប់គ្នាត្រូវការជាចាំបាច់មួយសេចក្តីសង្គ្រោះដែលមនុស្សគ្រប់គ្នាត្រូវការគឺជាសេចក្តីសង្គ្រោះពីអំណាចនៃអារក្សនៅក្នុងបទគម្ពីរកិច្ចការចំពុក26នៅក្នុងខ18គម្ពីរកិច្ចការចំពុក26ខ18ប្រយោជន៍នឹងបំភ្លឺភ្នែកគេឲ្យបានបែកចេញពីសេចក្តីងងឹតមកឯពន្លឺហើយពីអំណាចអារក្សសតាំងមកឯព្រះវិញដើម្បីឲ្យគេបានរួចពីបាបហើយបានទទួលមរណៈជាមួយនឹងពួកអ្នកដែលបានញែកជាបរិសុទ្ធដោយសារសេចក្តីជំនឿជឿដល់ខ្ញុំកាលណានិយាយពីអារក្សមនុស្សជាទូទៅមិនបានដឹងថាតើអារក្សជាអ្នកណាឡើយក្រៅអំពីព្រះគម្ពីរប៊ីបនោះគ្មានសៀវភៅណាមួយដែលបានចែងទុកឲ្យដឹងពីអារក្សនោះឡើយទោះបីជាមនុស្សបានខំរៀនដល់អស់គ្រប់ទាំងសៀវភៅដែលមាននៅលើផែនដីនេះក្តីមានសៀវភៅដែលបង្រៀនពីចំណេះផ្នែកខាងវិទ្យាសាស្ត្រសៀវភៅដែលបង្រៀនចំណេះផ្នែកខាងអក្សរសាស្ត្រសៀវភៅដែលបង្រៀនចំណេះផ្នែកខាងសិលធម៌ឬក៏ជាសៀវភៅដែលបង្រៀនផ្នែកខាងបុរាណវត្ថុវិទ្យាឬក៏ជាសៀវភៅផ្សេងដែលមាននៅលើផែនដីនេះប៉ុន្តែគ្មានសៀវភៅណាមួយដែលបង្រៀនឲ្យបានស្គាល់អារក្សច្បាស់នោះឡើយក្រៅអំពីសៀវភៅមួយដែលហៅថាជាព្រះគម្ពីរប៊ីបនៅក្នុងបទគម្ពីរអេសាយចំពុក14បងប្អូនលោកដែលមានព្រះគម្ពីរសូមបានបើកផ្ទៀងជាមួយខ្ញុំអានខ12រហូតដល់ខ15ព្រះគម្ពីរអេសាយចំពុក14ខ12ដល់ខ15អោតារាប្រចាំថ្ងៃជាផ្កាយព្រឹកអើយនៅឯងបានធ្លាក់ចុះមកពីលើមេឃហើយឯងដែលបានផ្ដេកអស់ទាំងនគរឲ្យរៀបឯងបានត្រូវកាប់រំលងដល់ដីដែលនៅឯងបានគិតក្នុងចិត្តថាអញនឹងឡើងទៅឯស្ថានសួគ៌អញនឹងដំកើងបល្ល័ង្កឯងឲ្យខ្ពស់ជាងអស់ទាំងផ្កាយរបស់ព្រះហើយអញនឹងអង្គុយលើភ្នំជាទីប្រជុំជំនុំនៅទីបំផុតនៃទិសខាងជើងអញនឹងឡើងទៅផុតទីខ្ពស់នៃពពកអញនឹងលើកខ្លួនឲ្យបានដូចជាព្រះដ៏ខ្ពស់បំផុតតែឯងបានត្រូវទម្លាក់ចុះដល់ឋានឃុំព្រលឹងមនុស្សស្លាប់វិញគឺដល់ទីជង្រើនៃជង្ហុកធំខគម្ពីរនេះគឺបានបញ្ជាក់ឲ្យយើងបានដឹងច្បាស់អំពីអារក្សជាទេវតាដែលខ្មត់ទាស់នឹងព្រះហើយបានត្រូវទម្លាក់ចុះទៅក្នុងទីជម្រៅនៃជង្ហុកធំបច្ចុប្បន្ននេះអារក្សនិងពួកពលបរិវាររបស់ផងវាកំពុងតែធ្វើសកម្មភាព
នៅលើផែនដីដើម្បីឲ្យមនុស្សបានវង្វេងចេញពីព្រះដ៏ពិតនិងចេញពីផែនការរបស់ផងព្រះដែលទ្រង់បានប្រទានមកដើម្បីនឹងជួយសង្គ្រោះមនុស្សឲ្យរួចពីអំណាចរបស់ផងវាគឺឲ្យទទួលបាននៅសេចក្តីសង្គ្រោះរួចពីអំពើបាបដែលរួចពីសេចក្តីហិនវិនាសដល់នៅអកាលជានិច្ចនៅក្នុងបទគម្ពីរយ៉ូហាន់ចំពុក3នៅក្នុងខ16បានចែងឲ្យយើងបានដឹងថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កាលជានិច្ចវិញអរិយវាមិនឲ្យមនុស្សមានឱកាសដើម្បីនឹងគិតមានឱកាសដើម្បីនឹងទទួលជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រានៃព្រះដែលព្រះបានប្រទានមកជាចម្លើយសម្រាប់នឹងជួយសង្គ្រោះមនុស្សឲ្យរួចពីសេចក្តីហិនវិនាសហើយទទួលបាននៅជីវិតអស់កាលជានិច្ចនៅក្នុងបទគម្ពីរវិវរណៈចំពុក20នៅក្នុងខ10ក៏បានចែងឲ្យយើងបានដឹងអំពីលទ្ធផលចុងក្រោយរបស់ផងអរិយគម្ពីរវិវរណៈចំពុក20នៅក្នុងខ10រួចអរិយដែលនាំឲ្យគេវង្វេងបានត្រូវបោះទៅក្នុងបឹងដែលឆេះជាភ្លើងនិងស្ពាន់ធរជាកន្លែងនៃសត្វនោះនឹងហោរាคล้ายคล้ายនេះហើយនោះវារាល់គ្នាត្រូវរងទុក្ខវេទនាទាំងយប់ទាំងថ្ងៃនៅអស់កាលជានិច្ចរៀងរៀបតទៅសំណួរមួយដែលមនុស្សគ្រប់គ្នាត្រូវបានសួរផ្ទាល់ខ្លួនសួរថាតើចង់បានទទួលសេចក្តីសង្គ្រោះរួចពីអំណាចអរិយឬទេកាលណារួចពីអំណាចអរិយគឺរួចពីអំណាចនៃអំពើបាបដែលនាំទៅឯសេចក្តីហិនវិនាសដល់នៅអស់កាលជានិច្ចហើយចម្លើយមួយដែលព្រះបានប្រទានមកដើម្បីឲ្យបានទទួលសេចក្តីសង្គ្រោះរួចពីអំណាចរបស់ព្រះអង្គអរិយគឺជាអង្គព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រានៃព្រះដែលព្រះបានប្រទានមកសុគតនៅលើឈើឆ្កាងជាថ្លៃសងអំពើបាបរបស់ផងមនុស្សនៅក្នុងបទគម្ពីរកិច្ចការចំពុក4ខ12បានបញ្ជាក់ច្បាស់ហើយគ្មានសេចក្តីសង្គ្រោះដោយសារអ្នកណាទៀតសោះត្បិតនៅក្រោមមេឃគ្មាននាមឈ្មោះណាទៀតបានប្រទានមកមនុស្សលោកឲ្យយើងរាល់គ្នាបានសង្គ្រោះនោះឡើយនៅក្នុងខគម្ពីរនេះបានបញ្ជាក់ឲ្យបានដឹងច្បាស់ថាក្រៅពីព្រះនាមព្រះយេស៊ូវគ្រីស្ទអត់មាននាមណាទៀតដែលព្រះបានប្រទានមកសម្រាប់ជាចម្លើយដើម្បីនឹងជួយសង្គ្រោះមនុស្សឲ្យរួចពីអំពើបាបឲ្យរួចពីអំណាចរបស់ផងអរិយបាននោះឡើយសេចក្តីសង្គ្រោះដែលមនុស្សគ្រប់គ្នាត្រូវការគឺជាសេចក្តីសង្គ្រោះរួចពីអំណាចរបស់ផងអរិយ2គឺជាសេចក្តីសង្គ្រោះបានមកដោយសារសេចក្តីជំនឿនៅក្នុងបទគម្ពីរអេភេសូរជំពូក2នៅក្នុងខ8ត្បិតគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះដោយសារសេចក្តីជំនឿហើយសេចក្តីនោះក៏មិនមែនកើតពីអ្នករាល់គ្នាដែរគឺជាអំណោយទានរបស់ព្រះវិញមានមនុស្សជាច្រើនដែលមិនបានយកចិត្តទុកដាក់នឹងសេចក្តីសង្គ្រោះរបស់ផងព្រះគឺជាសេចក្តីសង្គ្រោះជួយឲ្យរួចពីអំពើបាបដោយព្រោះគេជាប់រវល់នឹងកិច្ចការជាច្រើនដែលតាក់ទងក្នុងជីវិតរស់នៅប្រចាំថ្ងៃមានអ្នកខ្លះក៏បានខំលះបង់ដើម្បីរកចម្លើយជួយឲ្យរួចពីអំពើបាបដោយគេខំប្រព្រឹត្តអំពើល្អគេខំធ្វើបុណ្យកសាងកុសលប៉ុន្តែអំពើបាបដែលគេជំពាក់នោះវាមិនទានៅសំណងជាអំពើល្អឬក៏បុណ្យកុសលនោះទេប៉ុន្តែវាទានៅសេចក្តីស្លាប់អំពីមនុស្សនៅក្នុងបទគម្ពីររ៉ូមចំពុក6នៅក្នុងខ23បានចែងឲ្យយើងបានដឹងថាត្បិតឈ្នួលនៃអំពើបាបនោះគឺជាសេចក្តីស្លាប់គឺបញ្ជាក់ច្បាស់ថាដើម្បីបានរួចពីអំពើបាបទាល់តែយកសេចក្តីស្លាប់ជាចម្លើយបានជាព្រះបានប្រទានអង្គព្រះយេស៊ូវគ្រីស្ទជាចម្លើយសម្រាប់នឹងយាងមកទទួលសុគតជាថ្លៃសងអំពើបាបរបស់មនុស្សប្រយោជន៍អស់អ្នកណាដែលទទួលជឿដល់ព្រះអង្គនោះទទួលបានចម្លើយរួចពីអំពើបាបរបស់ខ្លួននៅក្នុងបទគម្ពីរអេភេសូរចំពុក2នៅក្នុងខ8ត្បិតគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះដោយសារសេចក្តីជំនឿហើយសង្គ្រោះនោះគឺជាសេចក្តីសង្គ្រោះជួយឲ្យរួចពីអំពើបាបហើយជំនឿនោះគឺជាជំនឿជឿលើអង្គព្រះយេស៊ូវគ្រីស្ទ
ដែលជាព្រះរាជបុត្រានៃព្រះដែលទ្រង់បានយាងមកសុគតជាថ្លៃសងអំពើបាបរបស់ផងមនុស្សបញ្ហាមួយដែលមនុស្សជាទូទៅតែងតែគិតមួយគឺគិតថាព្រះយើងឬក៏ព្រះគេដែលជឿនោះព្រះដែលជួយឲ្យរួចពីអំពើបាបគឺជាព្រះពិតតែមួយដែលមានចែងទុកនៅក្នុងព្រះគម្ពីរប៊ីបគឺជាអង្គព្រះយេស៊ូវគ្រីស្ទដែលព្រះបានប្រទានមកជាចម្លើយសម្រាប់ជួយឲ្យរួចពីអំពើបាបនៅពេលដែលព្រះយេស៊ូវគ្រីស្ទទ្រង់សុគតនៅលើឈើឆ្កាងព្រះរហិតរបស់ផងទ្រង់បានហូរខ្ចាយដើម្បីជាថ្លៃសងអំពើបាបរបស់ផងមនុស្សហើយព្រះអង្គនោះឯងជាព្រះតែមួយគត់ដែលជាចម្លើយដែលព្រះបានប្រទានមកនៅក្នុងបទគម្ពីរកូរិនថូសខ្សែទី1ចំពុក15នៅក្នុងខ22ព្រោះដូចជាគ្រប់មនុស្សទាំងអស់បានត្រូវស្លាប់ក្នុងលោកអាដាមជាយ៉ាងណានោះគ្រប់គ្នាក៏នឹងបានប្រោសឲ្យរស់ក្នុងព្រះគ្រីស្ទយ៉ាងនោះដែរគឺគ្រប់គ្នាមនុស្សទាំងអស់អាចនឹងរស់នៅក្នុងព្រះគ្រីស្ទគឺរួចពីទោសនៃអំពើបាបរួចពីសេចក្តីស្លាប់នៃអំពើបាបដោយព្រោះការមិនស្ដាប់បង្គាប់ដែលនាំឲ្យអំពើបាបដែលចូលមកផែនដីនេះដែលនាំឲ្យមនុស្សគ្រប់គ្នាកើតមកហើយជាប់ក្នុងអំពើបាបប៉ុន្តែអង្គព្រះយេស៊ូវគ្រីស្ទទ្រង់ជាចម្លើយដែលព្រះបានប្រទានមកដើម្បីនឹងជួយសង្គ្រោះអស់អ្នកណាដែលជឿដល់ព្រះអង្គឲ្យបានរួចពីអំពើបាបសម្រាប់មនុស្សគ្រប់គ្នាដែលបានកើតមករស់នៅលើផែនដីនេះគឺយើងដឹងច្បាស់ថាជីវិតដែលរស់នៅលើផែនដីនេះមិនស្ថិតស្ថេរទេហើយបើសិនជាមានអ្នកណាមួយអះអាងថាគេអាចរស់នៅលើផែនដីនេះជារហូតការអះអាងនោះគឺខុសទាំងស្រុងពីព្រោះព្រះគម្ពីរប៊ីបបានចែងឲ្យយើងបានដឹងច្បាស់នៅក្នុងបទគម្ពីរហេព្រើរចំពុក9នៅក្នុងខ27គឺបានតម្រូវហើយដោយព្រោះបានតម្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងរួចសឹមជាប់សេចក្តីជំនុំជម្រះដូច្នេះនៅក្នុងខគម្ពីរនេះបានបញ្ជាក់ឲ្យយើងបានដឹងច្បាស់ថាមនុស្សមិនអាចរស់នៅជារហូតនៅលើផែនដីនេះទេពីព្រោះបានតម្រូវគឺបានតម្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងរួចសឹមជាប់សេចក្តីជំនុំជម្រះដែលស្លាប់ហើយនោះតើទៅណាទៀតនោះហើយដែលសំខាន់ពីព្រោះគ្រប់គ្នាយើងដឹងច្បាស់ថាយើងជួបនឹងសេចក្តីស្លាប់នៅលើផែនដីនេះប៉ុន្តែសំណួរមួយដែលសំខាន់ដែលមនុស្សគ្រប់គ្នាត្រូវតែគិតហើយពិចារណាហើយយកចិត្តទុកដាក់ខ្ពស់នៅក្នុងការដែលស្លាប់នោះគឺសំណួរសួរថាស្លាប់ហើយទៅណាទៀតនៅពេលដែលសេចក្តីស្លាប់មកដល់រូបកាយរបស់ផងយើងទុកនៅលើផែនដីនេះប៉ុន្តែព្រលឹងវិញ្ញាណរបស់ផងយើងអ្នកខ្លះហៅថាជាវិញ្ញាណខណ្ឌប៉ុន្តែព្រះគម្ពីរប៊ីបហៅថាជាព្រលឹងវិញ្ញាណរបស់ផងយើងអត់រស់នៅលើផែនដីនេះទៀតទេគឺត្រូវទៅរស់នៅក្នុងភពខាងឯព្រលឹងវិញ្ញាណហើយបើបានរួចពីអំពើបាបគឺទៅរស់នៅក្នុងសេចក្តីសុខអកាលជានិច្ចនៅក្នុងនគររបស់ផងព្រះប៉ុន្តែបើអត់បានរួចពីអំពើបាបទេគឺត្រូវរស់នៅក្នុងស្ថានដែលវេទនាអកាលជានិច្ចពិតប្រាកដជាគ្មានអ្នកណាម្នាក់ចង់បានទៅរស់នៅកន្លែងដែលវេទនានោះទេគ្រប់គ្នាតែងតែមានចិត្តប្រាថ្នាចង់បានទៅរស់នៅក្នុងនគររបស់ផងព្រះហៅថាជានគរស្ថានសួគ៌ប៉ុន្តែរូបមន្តដើម្បីអាចនឹងទៅរស់នៅក្នុងនគររបស់ផងព្រះជានគរឋានសួគ៌បានលើកលែងតែបានរួចពីអំពើបាបជាមុនសិនមុននឹងលាចេញពីផែនដីនេះទៅត្រូវបានរួចពីអំពើបាបជាមុនសិនពីព្រោះនៅក្នុងនគរឋានសួគ៌នោះអត់មានអំពើបាបនៅទីនោះទេបើមានបាបមិនអាចទៅរស់នៅក្នុងនគរនោះបានទេទី3សេចក្តីសង្គ្រោះដែលមនុស្សគ្រប់គ្នាត្រូវការគឺជាសេចក្តីសង្គ្រោះដើម្បីទទួលបាននៅនគរព្រះជាមរតកនៅក្នុងបទគម្ពីរម៉ាថាយចំពុក5ខ10និងខ11មានពរហើយអស់អ្នកដែលត្រូវគេបៀតបៀនដោយព្រោះសេចក្តីសុចរិតត្បិតនគរស្ថានសួគ៌ជារបស់ផងអ្នកទាំងនោះអ្នករាល់គ្នាមានពរក្នុងការដែលគេជេរបៀតបៀនហើយនិយាយបង្ខុសគ្រប់ទាំងសេចក្តីអាក្រក់ពីអ្នករាល់គ្នាដោយព្រោះខ្ញុំកាលណានិយាយពីនគរព្រះគឺជានគរដែលព្រះទ្រង់គង់នៅក្នុងបទគម្ពីរ
យូហានចំពុក14នៅក្នុងខ2ព្រះយេស៊ូវព្រះអង្គបានមានបន្ទូលពីដំណាក់នៃព្រះគឺជាដំណាក់ដែលព្រះទ្រង់គង់នៅជាកន្លែងដ៏បរិសុទ្ធជាកន្លែងដែលមានពេញដោយសេចក្តីសុខសាន្តគ្មានអំពើអាក្រក់គ្មានអំពើបាបណានៅទីនោះឡើយសេចក្តីសង្គ្រោះដែលអាចទទួលបាននគរព្រះជាមរតកគឺជាសេចក្តីសង្គ្រោះបានរួចពីអំពើបាបសំណួរមួយជាសំណួរមួយដែលសាមញ្ញហើយសំខាន់លើសជាងសំណួរណាទាំងអស់ដែលមនុស្សត្រូវការយកចិត្តទុកដាក់នៅសំណួរនោះគឺជាសំណួរមួយសួរថាតើបានទទួលសេចក្តីសង្គ្រោះរួចពីអំពើបាបហើយឬនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃមានការជាច្រើនដែលយើងចង់បានចម្លើយសម្រាប់ជួយនៅក្នុងជីវិតប៉ុន្តែរឿងខ្លះយើងចង់បានចម្លើយប៉ុន្តែយករកចម្លើយអត់បានទេមានអ្នកខ្លះកើតមកចង់បានកើតមកធ្វើជាកូនអ្នកមានប៉ុន្តែអត់អាចនឹងធ្វើកើតខ្លះទៀតចង់បានកើតមកធ្វើជាកូនអ្នកធំប៉ុន្តែអត់បានធ្វើកើតខ្លះទៀតចង់បានកើតមកហើយមានឱកាសដើម្បីធ្វើដំណើរទៅស្ថានព្រះច័ន្ទប៉ុន្តែអត់មានចម្លើយសម្រាប់អ្នកនោះមានការមួយដែលមនុស្សគ្រប់គ្នាអាចនឹងមានចម្លើយបានគឺកាលណាចង់រស់នៅក្នុងនគររបស់ផងព្រះដើម្បីទុកជាមរតកហើយចម្លើយនោះគឺព្រះបានប្រទានមកសម្រាប់មនុស្សគ្រប់គ្នាគឺសម្រាប់គ្រប់គ្នាដែលទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទទុកជាព្រះម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតតខ្លួននៅពេលដែលអ្នកណាម្នាក់មិនបានទទួលសេចក្តីសង្គ្រោះរបស់ផងព្រះដើម្បីទៅរស់នៅក្នុងនគរព្រះអ្នកនោះមិនអាចនឹងបន្ទោសអ្នកណាបានទេមិនអាចនឹងបន្ទោសព្រះបានឬក៏មិនអាចនឹងបន្ទោសអ្នកណាបានទេអ្នកនោះត្រូវតែបន្ទោសខ្លួនឯងពីព្រោះចម្លើយព្រះបានប្រទានមកហើយគ្រាន់តែអ្នកនោះអត់ទទួលយកហើយចម្លើយនោះគឺសាមញ្ញគ្រាន់តែទទួលយកត្បិតគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះដោយសារសេចក្តីជំនឿគឺជាសេចក្តីសង្គ្រោះជួយឲ្យរួចពីអំពើបាបនៅក្នុងបទគម្ពីរម៉ាថាយចំពុក16នៅក្នុងខ26ខ្ញុំចង់ឲ្យបងប្អូនលោកបានចាំខគម្ពីរនេះនៅក្នុងចិត្តនៅក្នុងគំនិតអស់លោកបងប្អូនជាខគម្ពីរមួយដែលមានសារៈសំខាន់សម្រាប់រំលឹកយើងរាល់ពេលរាល់វេលាព្រះយេស៊ូវព្រះអង្គមានបន្ទូលនៅក្នុងបទគម្ពីរម៉ាថាយចំពុក16នៅក្នុងខ26ត្បិតបើមនុស្សណានឹងបានលោកីទាំងមូលតែបាត់ព្រលឹងទៅនោះតើមានប្រយោជន៍អ្វីដល់អ្នកនោះឬតើមនុស្សនឹងយកអ្វីទៅដូរឲ្យបានព្រលឹងខ្លួនវិញនេះជាខគម្ពីរមួយសាមញ្ញប៉ុន្តែគ្រប់គ្នាត្រូវតែយកចិត្តទុកដាក់ក្នុងជីវិតរស់នៅយើងតែចង់បានចំណេះយើងចង់បានទ្រព្យសម្បត្តិយើងចង់បានអំណាចចង់បានប្រជាប្រិយភាពចង់បានគ្រប់ប៉ុន្តែនៅក្នុងខគម្ពីរនេះព្រះអង្គមានបន្ទូលថាត្បិតបើមនុស្សណានឹងបានលោកីទាំងមូលមិនមែនបានផ្ទះមួយមិនមែនបានទីក្រុងមួយមិនមែនបានប្រទេសមួយប៉ុន្តែបានលោកីទាំងមូលជារបស់ផងខ្លួនតែបាត់ព្រលឹងទៅនោះតើមានប្រយោជន៍អ្វីដល់អ្នកនោះឬតែមនុស្សនឹងយកអ្វីទៅដូរឲ្យបានព្រលឹងខ្លួនវិញសូមព្រះបានប្រទានប្រពរជូនដល់បងប្អូនលោកទាំងអស់គ្នាសូមបានសម្រុបចិត្តអធិដ្ឋានព្រះយេស៊ូវឲ្យបង្គំអរព្រះគុណដល់ព្រះអង្គដែលទ្រង់ប្រទានឲ្យបង្គំយើងខ្ញុំបានទទួលជឿដល់ព្រះអង្គទុកជាព្រះអង្គម្ចាស់និងជាព្រះអង្គសង្គ្រោះនៃជីវិតតខ្លួនហើយជំនឿនោះឯងដែលនាំឲ្យបង្គំយើងខ្ញុំទទួលបាននៅសេចក្តីសង្គ្រោះរួចពីអំណាចរបស់ផងអារ្យសេចក្តីសង្គ្រោះដើម្បីនឹងទទួលនគររបស់ផងព្រះអង្គទុកជាមរតកសូមឲ្យបង្គំយើងខ្ញុំបានរក្សាជំនឿនោះរហូតដល់បានជួបជាមួយនឹងព្រះអង្គដើម្បីនឹងទៅរស់នៅក្នុងនគររបស់ផងទ្រង់ទូបង្គំក៏សូមព្រះអង្គបានប្រទានប្រពរដល់បងប្អូនបង្គំដែលមិនទាន់បានទទួលជឿដល់ព្រះអង្គនៅឡើយបានមានឱកាសនឹងស្វែងយល់មានឱកាសនឹងសម្រេចចិត្តទទួលព្រះអង្គជាចម្លើយសម្រាប់ជីវិតតខ្លួនផងដែរទូបង្គំអរព្រះគុណដោយសូមអធិដ្ឋានទូថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចព្រះចេស្តារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន